អញ្ចឹងនៅក្នុងវាក្យស័ព្ទនយោបាយបងប្អូនយើងពិចារណាថ្ងៃនេះខ្ញុំនិយាយអំពីវាក្យស័ព្ទនយោបាយនៅក្នុងភាសាអង់គ្លេសគេថា word that create ណា word that create peaceful conversation and word that ignite conversation ភាសាអង់គ្លេសគេថាពាក្យដែលបង្កើតកិច្ចសន្ទនាហើយនឹងពាក្យដែលបង្កើតចំនួនសំរងស៊ីហាមាត់និយាយគឺបង្កើតចំនួនជាការពិតសំស៊ីអត់មានកភ្លើងទេសំស៊ីអត់មានតបទេសំស៊ីអត់កាន់អំណាចទេតែអ្វីដែលសំស៊ីនិយាយគឺសត្វតែជាលក្ខណៈយុត្តកកម្មសំដីនៅក្នុងលក្ខណៈយុត្តកកម្មសំដីល្មើសសំដីមុតសំដីញុះញង់សំដីបង្កើតបញ្ហាអញ្ចឹងសួរថាឧបមាថាអន្តរជាតិនឹងដាក់សម្ពាធលើណារាជការហ៊ុនសែនហើយរាជការហ៊ុនសែនធ្វើសម្បទាននយោបាយឬក៏ពធុវធយហើយសំរងស៊ីនឹងត្រូវបកោណាលោកចាញ់រាជកិត្តលើកលែងទោសបងប្អូនឆ្លើយខ្ញុំមួយម៉ាត់មើលបើចារឹកសម្ដីលក្ខណៈនយោបាយសំរងស៊ីរបៀបនឹងសក់ទេរកនៅសន្តិភាពមួយដើម្បីនឹងបន្តការបោះឆ្នោតឬក៏បន្តការកែទម្រង់ឬបកបន្តការប្រតាំងប្រជែងជាយូរអង្វែងទៅមុខសន្តិភាពទេបងប្អូនជួយប្រាប់ខ្ញុំបើចារឹកសម្ដីអញ្ចឹងណាតើអាចបានទេខ្ញុំឆ្លើយថាអត់បានទេអញ្ចឹងមានមតិមួយទៀតថាខ្ញុំនិយាយកាន់ជើងដល់ហ៊ុនសែនចុះហ៊ុនសែនក៏អ្នកណាមិនដឹងដល់ហ៊ុនសែនក៏អ្នកណាមិនដឹងថាហ៊ុនសែនប្រើកម្លាំងបាយប៉ុន្តែហ៊ុនសែនប្រើកម្លាំងបាយប្រើអំពើជិះជាន់ឲ្យឃើញថាហ៊ុនសែនហ្នឹងអាក្រក់ទាំងអស់ទៅចាំខ្ញុំឥឡូវខ្ញុំលើកឧទាហរណ៍មួយបើខ្ញុំជាសំរងស៊ីវិញបើខ្ញុំជាសំរងស៊ីវិញណាខ្ញុំបាត់អាប្របេខ្ញុំបើខ្ញុំជាសំរងស៊ីវិញខ្ញុំនឹងបាត់អាប្របេមាត់ខ្ញុំនេះខ្ញុំអត់ហៅបបោទេភាសាខ្មែរគ្រាមភាសាគេហៅអាប្របេមិនបានគេហៅប្របេពីពួកបបោមាត់គឺជាពាក្យសັບអក្សរវិរុទ្ធសັບត្រឹមត្រូវកាលណាគេហៅប្របេមានន័យថាមាត់អាក្រក់ខ្ញុំនឹងត្រូវបាត់អាប្របេខ្ញុំនេះបើខ្ញុំធ្វើនយោបាយជាសំរងស៊ីវិញខ្ញុំបាត់ប្របេខ្ញុំហើយខ្ញុំច្បាស់លាស់ក្នុងគោលការណ៍ការងារទី1ខ្ញុំយកกระดาษមកផ្ទាំងដាក់លើតុហើយខ្ញុំអង្គុយគិតបញ្ហានេះរសើបខ្លាំងឬក៏រសើបតិចចំពោះណាចំពោះហ៊ុនសែនបញ្ហានេះរសើបខ្លាំងឬរសើបតិចចំពោះហ៊ុនសែនខ្ញុំលើកពីបញ្ហាហ្នឹងខ្ញុំដាក់กระดาษមួយខ្ញុំអង្គុយកត់បន្ទាប់មកទៀតខ្ញុំចែកបញ្ហាហ្នឹងជា3បញ្ហានៅក្នុងភូមិនយោបាយបញ្ហានៅក្នុងភូមិសង្គមហើយនិងបញ្ហានៅក្នុងភូមិសេដ្ឋកិច្ចបញ្ហាតកតងក្នុងភូមិសេដ្ឋកិច្ចខ្ញុំអង្គុយគិតថាតើបញ្ហាណាដែលខ្ញុំអាចនិយាយជាមួយហ៊ុនសែនបានដោយមិនចាំបាច់យកទៅផ្សព្វផ្សាយឲ្យប្រជាជននេះ
គឺនិយាយជាមួយហ៊ុនសែនដោះស្រាយជាមួយហ៊ុនសែនបានជួយហ៊ុនសែនដើម្បីបង្កើតទំនុកចិត្តលើបញ្ហាសេដ្ឋកិច្ចបញ្ហាសង្គមបញ្ហាណាខ្ញុំនិយាយជាមួយហ៊ុនសែនបានដើម្បីបង្កើតនៅទំនុកចិត្តណាបញ្ហានយោបាយមួយចំនួនណាដែលរសើបខ្លាំងខ្ញុំត្រូវទុកម្ដុំខ្ញុំត្រូវដោះស្រាយបញ្ហាដែលអត់រសើបតើខ្ញុំចង់បានអីហ៊ុនសែនមានដបងកងទ័ពកម្លាំងរាជរដ្ឋសម្ព័ន្ធមូលដ្ឋានអីអីសពគ្រប់អង្គការចាត់តាំងអីខ្លាំងជាងខ្ញុំខ្ញុំសមរង្ស៊ីអត់មានទេខ្ញុំមានប៉ាសពតតែ2ប៉ាសពតបារាំងមួយសម្រាប់រត់ហើយនិងប៉ាសពតខ្មែរមួយសម្រាប់គណៈកម្មចៅអញ្ចឹងនយោបាយខ្ញុំដឹកនាំគណៈបកប្រឆាំងបើខ្ញុំជាសមរង្ស៊ីវិញគឺដឹកនាំគណៈបកប្រឆាំងប៉ណ្ណឹងប្រជែងក្នុងការបោះឆ្នោតតែរកសមាហរណកម្មនិយាយងាយស្ដាប់មែនតើគឺដឹកនាំគណៈបកប្រឆាំងប៉ុន្តែកន្លែងណាធ្វើជាមួយហ៊ុនសែនបានធ្វើបងប្អូនយល់ទេយល់ចំណុចហ្នឹងទេបើខ្ញុំជាសំរងស៊ីហើយខ្ញុំពិតប្រកបណាខ្ញុំមិនមែនប្របេខូចដោយសំរងស៊ីខ្ញុំត្រូវគិតម៉េចបានធ្វើនយោបាយគណៈបកប្រឆាំងហើយសហការជាមួយនឹង CP ពីព្រោះបើធ្វើនយោបាយប្រឆាំងហើយប្រឆាំងដាច់ផ្ងាអត់ឈ្នះទេគឺបានខូចខាតតែបើធ្វើនយោបាយសមាហរណកម្មជាមួយហ៊ុនសែនមានផ្លូវច្រើនអាចคลายទៅជាបកប្រឆាំងយូរអង្វែងមានមតិមួយថាបកប្រឆាំងយូរអង្វែងមែនប៉ុន្តែអត់ឈ្នះហ៊ុនសែនណាក្តោណាដល់ក្តោណាថ្ងៃក្រោយគេក៏ឈប់ជួទុកចិត្តដែរខ្ញុំសុំឆ្លើយប្រាប់ថានៅពេលដែលយើងមានជីវិតនយោបាយបានយូរយើងក៏សាងមូលដ្ឋានប្រជាប្រិយភាពបានច្រើនណាយល់ទេបងប្អូននៅពេលដែលយើងជាគណៈបកប្រឆាំងមានអាយុយឺនយូរយើងកសាងស្មារតីជើងក្រាស់យើងបានច្រើនប្រជាជនឃើញយើងជាមនុស្សសន្តិភាពភាវូបនីយកម្មប្រជាជនយើងឃើញយើងស្អាតស្អំជាងគេហើយយើងជាមនុស្សស្លូតជាងគេអញ្ចឹងបើសិនណាជាហ៊ុនសែនគាត់ខឹងនឹងយើងហើយគាត់វាយក្បាលយើងជាជនរងគ្រោះដែលប្រជាជនចូលចិត្តចុះអាប្របោយើងថោកនេះអាប្របោយើងចាក់រុកស្កាស្គៀលឲ្យអាងប៉ាសពតទី2រត់នេះសួរថាអាយុកាលនៃនយោបាយយើងយូរអង្វែងទេចម្លើយឆ្លើយថាអាយុនយោបាយយើងអត់យូរអង្វែងបន្តិចរត់បន្តិចបែកអញ្ចឹងណានយោបាយរបៀបសំរងស៊ីគឺនយោបាយសបកមន់សបកមន់មន់វាពងអញ្ចឹងប៉ុន្តែពេលកជ្រោងវាដេញមកវាស៊ីពងមន់វាដេញមន់មន់រត់បាត់ទៅអាសបកមន់វាអលុំលាយដល់ពេលកាកជ្រងទៅបាត់ទៅត្រឡប់មកវិញបង្កើតអាសបកមន់វិញដែរហើយមន់នឹងអត់ឈប់តតទេអាប្របោមន់ដែលវាបង្កើតបញ្ហានឹងអត់ព្រមឈប់ទេអញ្ចឹងមកជីវិតនយោបាយរបស់ស្អំរាំងស៊ីរស់នឹងប្របោរស់នឹងអាប្របេមន់នឹងវាអត់ជួយយល់ទេបងប្អូនយល់ទេឯចៅអសមរងស៊ីធ្វើនយោបាយដោយគិតគូពិតប្រកបយកចិត្តទុកដាក់ទៅហើយហ៊ុនសែនធ្វើបាបអសមរងស៊ីប្រជាជនស្រឡាញ់អសមរងស៊ីប្រជាជនអាណិតអសមរងស៊ីប្រជាជនឲ្យតម្លៃដល់សតអសមរងស៊ីប្រជាជនហិតតែស្រឡាញ់គណៈបកហ្នឹងខ្ញុំប្រាប់ណាអ្នកស្រីអងសានស៊ូជីណាណាអ្នកស្រីអងសានស៊ូជីគាត់ធ្វើនយោបាយរហូតដល់ឈ្នះពួកហ៊ុនតាគឺពួក
អង្គភាពយោធាភូមាមិនបានគាត់ឈ្នះមកអំពី8មាត់របស់អង្គសាន់ស៊ូជីនឹងវាអត់ដូច8មាត់សមរង្ស៊ីបើសិនណាជា8មាត់លោកស្រីអង្គសាន់ស៊ូជីដូចសមរង្ស៊ីអ្នកស្រីអង្គសាន់ស៊ូជីគេបាញ់ចោលបាត់កុំស្មានណាពួកភូមាខ្លាចប៉ុន្តែដឹងមិនបានជាពួកយោធាភូមាទីបំផុតសុខចិត្តធ្វើសម្បទានជាមួយនឹងអ្នកស្រីអង្គសាន់ស៊ូជីពីព្រោះក្រមនយោបាយរបស់អង្គសាន់ស៊ូជីគេចាប់ទៅសម្លាប់កូននយោបាយរបស់ក្រមនឹងនៅតែជាវិជ្ជមានសម្រាប់ភូមាអ្នកស្រីអង្គសាន់ស៊ូជីជាប់ឃុំនៅក្នុងផ្ទះអូខ្ញុំបើកវងកញ្ចក់បន្តិចសំរងស៊ីថាកឹមសុខាជាប់ឃុំនឹងអាគណៈបកនឹងធ្វើអត់កើតទេតាល់តែគាត់បកកាច់ខបបត់គ្នាគាត់ទៅបកកើតចលនាហើយបកកាច់ពីចលនាមកធ្វើប្រធានវិញអស់ជាង1ឆ្នាំឥឡូវទៅមើលក្រមចលនាប្រជាធិបតេយ្យភូមាគេចាប់អ្នកស្រីអង្គសាន់ស៊ូជីដាក់ house arrest តាំងពីបោះឆ្នោតដំបូងហើយអ្នកស្រីអង្គសាន់ស៊ូជីជាប់ឃុំប្រមាណឆ្នាំមិនក៏ក្រមប្រជាធិបតេយ្យរបស់អង្គសាន់ស៊ូជីធ្វើសកម្មភាពបានហើយសូម្បីតែគេចាប់អនុប្រធានរបស់ក្រមនឹងដាក់គុកទៀតក៏នៅតែធ្វើការបានហើយចុះមិនបានជាអេងចាអៀងជាមួយមូសុហួរនេះដើរដូចមាន់អត់ក្បាលហើយសំរងស៊ីនឹងបកាច់ទៅកើតចលនាខ្យល់មួយហើយបកាច់ត្រឡប់មកធ្វើប្រធានវិញមួយឆ្នាំជាងនេះបកាច់ចុះបកាច់ឡើងនឹងហើយចេះតែថាធ្វើមិនបានធ្វើមិនបានមកពីខ្លួនចោលមួយសៀតយល់ខ្ញុំនិយាយធ្វើមិនបានមកពីសំរងស៊ីនឹងជាមនុស្សចោលមួយសៀតហើយធ្វើមិនបាននឹងដោយអេងចាអៀងមូសុហួយនេះសិតតែពួកអាចោលមួយសៀតពីព្រោះអីពីព្រោះមើលអង្គសាន់ស៊ូជីគេធ្វើបានហើយដឹងគេស្លាប់ឯងគេស្លាប់ដូចយើងអញ្ចឹងគេស្លាប់ដូចយើងគេឈឺដូចយើងគេជាប់គុកដូចយើងអញ្ចឹងមិនគេធ្វើបានពេលព្រោះប្របីមាត់គេណាវាអត់ថោកដូចយើងប្របីមាត់យើងវាថោកប្របីមាត់យើងវាថោកយើងយកប្របីមាត់យើងទៅបង្កើតបញ្ហាច្រើនណាស់យល់ទេបងប្អូនអាហ្នឹងមកពីអីវាខ្យសនយោបាយខ្ញុំប្រធានបတ်ខ្ញុំថ្ងៃនេះខ្ញុំនិយាយចង់និយាយឡើងទៅទីចាប់ដើមដំបូងខ្ញុំនិយាយពីសារព័ត៌មានឯករាជ្យហើយនឹងប្របេមាត់អាប្របេមាត់ហ្នឹងវាបង្កើតចំនួនវោហារសាស្ត្រណាអញ្ចឹងខ្មែរសួរខ្លួនឯងយើងមើលអង្គសំសុជាគាត់នៅស្ងៀមនៅពេលប្តីគាត់ឈឺហើយចិត្តស្លាប់អង្គភាពយោធាភូមិវាប្រាប់វាថាប្តីអ្នកឯងមិនរស់ទេអញ្ចឹងអ្នកឯងលោកស្រីអង្គសំសុជាអាចទៅអង់គ្លេសទៅមើលប្តីហើយចាំឲ្យប្តីស្លាប់ទៅរៀបចំឈាបនកិច្ចអីតាមទៅលោកស្រីអង្គសាន់ស៊ូជីគាត់ប្រាប់ទៅអង្គការយោធាភូមិថាខ្ញុំអរគុណលោកឧត្តមសេនីយ៍ទាំងអស់ដែលឲ្យខ្ញុំចាញ់ទៅប្រទេសអង់គ្លេសមើលប្តីខ្ញុំទៅហើមចុងក្រោយតែខ្ញុំសុំកិច្ចសន្យាមួយថាខ្ញុំនឹងវិលត្រឡប់មកភូមិវិញអង្គភាពយោធាថាអត់សន្យាឯងអញ្ចឹងលោកស្រីអង្គសាន់ស៊ូជីគាត់និយាយគាត់ថាអស់លោកឧត្តមសេនីយ៍ចង់ឲ្យខ្ញុំចាញ់ដល់ខ្ញុំចូលស្រុកវិញបើអត់
ឲ្យខ្ញុំចូលស្រុកវិញខ្ញុំសុកចិត្តឲ្យប្តីខ្ញុំដាច់ស្លាប់ដាច់ខ្យល់ស្លាប់នៅក្នុងអង់គ្លេសចុះខ្ញុំអត់ទៅធ្វើបន់ខ្មោចប្តីខ្ញុំទេខ្ញុំសុកចិត្តជាប់គុកអានឹងប្របេល្អណាឥឡូវទៅមើលប្របេរបស់សមរងស៊ីវិញអាប្របេអត់ល្អវាយ៉ាងម៉េចតែចុះហត្ថលេខាអីត្រឹមត្រូវជាមួយគេអីសន្យាគេថាឈប់ប្រមាថការទៀនគេណាបង្កើតបញ្ហាឲ្យគេឲ្យចលនាទៅធ្វើទាំងហែព្រំដែនមានណាដល់ពេលហ៊ុនសែនដឹងហ៊ុនសែនខឹងហ៊ុនសែនប្រាប់ថាបញ្ឈប់ជាបន្ទាន់អារឿងព្រំដែនហ្នឹងបញ្ឈប់មិនបានទេមិនដាច់ពីព្រោះអាហ្នឹងគឺជាប្រជាជនធម្មតាទៅមើលព្រំដែនមានសិទ្ធិទៅមើលព្រំដែនដឹងហើយថាប្រជាជនមានសិទ្ធិទៅមើលព្រំដែនប៉ុន្តែជាគោលនយោបាយដើម្បីស្រួលអរិយាប័ត្រកុំខ្វេះគ្នាឲ្យអាសើបដោយសារតែរឿងហ្នឹងហើយចង់បញ្ចប់អ្នកបកសង្គ្រោះជាលីណាហើយនិយាយប្រាប់ពួកអ្នកគាំទ្រសង្គ្រោះស៊ីគេអត់ទទួលថាព្រះជាម្ចាស់គេខុសទេគេថាព្រះជាម្ចាស់គេអត់មានអីខុសទេអេងចាអៀងប្រាប់ខ្ញុំថ្ងៃទី27ខែអូតូបគាត់ប្រាប់ខ្ញុំគាត់ថារឿងសំខាន់ជាងគេលោកសុគន្ធតែដឹងគឺយើងមានតំណាងរៀបមួយចំនួនហើយនឹងចលនារបស់គណៈបកសង្គ្រោះជាតិទៅមើលព្រំដែនហើយអត់មានអីខុសទេព្រោះយើងជាប្រជាពលរដ្ឋខ្មែរមានសិទ្ធិទៅមើលព្រំដែនណាគេយកពាក្យថាអញ្ចឹងប៉ុន្តែគិតតែមែនតើក្នុងយុទ្ធសាស្ត្រនយោបាយអាប្របេយើងវាខុសគេទេះបែកចប់មាត់ស្ដាប់ឲ្យបានណាបងប្អូនពីព្រោះគណៈបកសង្គ្រោះជាតិកំពុងតែថ្នាក់ថ្នមគណៈបកប្រជាជនដើម្បីធ្វើការមួយនេះហើយគណៈបកប្រជាជនវារសើបអារឿងព្រំដែនណាដល់ពេលអាប្របេមាត់ហ្នឹងវាបើបញ្ហាទៅវាខូចទៅរហូតដល់ធ្លាយអលាយរត់ទៅអាហ្នឹងមកពីអីមកពីប្របេឥឡូវវិលទៅអ្នកស្រីអង្គសានសុជីវិញគាត់ប្រាប់អង្គការយោធាភូមិមេគាត់ថាខ្ញុំសុខចិត្តនៅជាប់គុកតទៅទៀតក្រោយមកមានជនជាតិអង់គ្លេសម្នាក់បានចូលទៅភូមិមេហើយហែលទឹកឆ្លងបឹងទៅជួបគាត់ទៅជួបអ្នកស្រីហែលទឹកឆ្លងបឹងទៅទៅជួបគាត់ទៅជួបគាត់គាត់នៅហៅសារ៉េសហ្នឹងប៉ូលីសវិយាមមិនចិត្តអង់គ្លេសហ្នឹងទៅជួបគាត់ជាកសិករគាត់ថាម៉េចបានមិនទៅមើលប្តីគាត់ថាទៅមើលមិនបានទេព្រោះប្រទេសជាតិខ្ញុំវាធំជាងប្តីខ្ញុំស្រឡាញ់ប្តីខ្ញុំណាស់គាត់ជាស្វាមីដ៏ល្អប៉ុន្តែខ្ញុំមិនអាចចោលប្រទេសភូមាបានទេនៅក្នុងកលៈទេសៈនេះខ្ញុំសុខចិត្តអង្គុយនៅភូមាពីព្រោះបើខ្ញុំចាក់ចែងពីភូមាអង្គការយោធាភូមាមិនឲ្យខ្ញុំចូលមកវិញក្រោយមកក៏គេចាប់ក្មេងអង់គ្លេសហ្នឹងទៅក្មេងអង់គ្លេសម្នាក់ហ្នឹងចេញទៅស្រុកក្រៅវាចាត់ទុកថាអង្គសានសុជីគឺជាព្រះរបស់វាបងវាអត់ដែលជួបមនុស្សដែលមានសុឆន្ទៈច្បាស់លាស់អញ្ចឹងឃើញហ្នឹងប្របេរបស់អង្គសានសុជាណាក្រោយមកនៅពេលដែលប្តីរបស់អង្គសានសុជាស្លាប់ទៅកូនកាត់អង់គ្លេសរបស់អង្គសានសុជានេះបានត្រូវពួកអង្គការយោធាភូមិមាននឹងឲ្យចូលទៅសួរសុខទុក្ខម្ដាយណាឲ្យសួរសុខទុក្ខម្ដាយនៅពេលដែលឲ្យសួរសុខទុក្ខម្ដាយហ្នឹងអង្គការយោធាភូមិមានបានបញ្ចុះបញ្ចូលកូនរបស់អង្គសានសុជាថាធ្វើម៉េចបបួលម៉ែឯងទៅអង់គ្លេសវិញនៅពេលដែលកូនប្រុសគាត់ជួបគាត់គាត់អោបថើបកូនប្រុសគាត់ហើយគាត់សួរកូនឯងមកសុខសប្បាយទេកូនប្រុសគាត់ប្រាប់ថាម៉ាក់ទៅអង់គ្លេសវិញចុះពពោះអប៉ាស្លាប់ហើយគាត់សួរកូនប្រុសគាត់ថាកូនប្រុសសំឡាញ់តើកូននិយាយហ្នឹងដោយសារគេសំណុំពរឲ្យកូនធ្វើអញ្ចឹងឯងកូនប្រុសគាត់ងក់ក្បាលគាត់ប្រាប់ទៅកូនប្រុសវិញថាកូនប្រុសកុំដេកនៅផ្ទះហ្នឹងជាមួយម៉ែអីម្ដាយនឹកកូនណាស់តែមិនបាច់ចាំកូនស្មាក់នៅយប់នឹងទេកូនទៅអង់គ្លេសវិញចុះ
ហើយកូនប្រាប់អង្គការយោធាភូមិមេថាកូនមិនអាចនឹងបញ្ចុះបញ្ចូលម៉ែបានទេនេះគឺជាទឹកចិត្តស្រីម្នាក់ឈ្មោះអង្គសាន់ស៊ូជីយល់ទេបងប្អូនយល់ទេយល់ពីវិក្កយសម្យោបាយនៅពេលហ្នឹងអង្គការយោធាភូមិមេទល់ច្រកមិនដឹងធ្វើម៉េចទេមិនដឹងធ្វើម៉េចបានណាយកគិតមើលបានជាមានដំណោះស្រាយរហូតដល់សប្តាហ៍ថ្ងៃហើយសប្តាហ៍ថ្ងៃនឹងអ្នកស្រីអ៊ុងសាន់ស៊ូជីសុខចិត្តឲ្យគេជេរសុខចិត្តឲ្យគេកសលប៉ែនកំភ្លើពេកបើកសលប៉ែនឯងភ្លើអញ្ចឹងខ្ញុំប្រាប់តែកសលប៉ែនឯងមិនក៏សម្លាញ់ឯងនៅតែភ្លើអញ្ចឹងអ៊ុងសាន់ស៊ូជីជាប់គុកប្រហែលឆ្នាំតាំងពីបោះឆ្នោតមកប្រហែលឆ្នាំហើយភូមាទទួល sanction ការគាបសង្កត់ផ្នែកសេដ្ឋកិច្ចប្រហែលឆ្នាំអានឹងហើយដែលហៅថាភ្លើនោះកសលឯងចូលចិត្តគិតភ្លើអញ្ចឹងកសលឯងគិតរបៀបរាំងស៊ីកសលឯងដឹងទេនៅពេលដែលស្ថាននៅពេលដែលអគ្គរដ្ឋទូតអគ្គរដ្ឋទូតបរទេសបានជួបអង្គសាន់សុជាណាគេបាននិយាយថាគេប្រឹងប្រែងធ្វើដាក់ sanction ដាក់ការគាបសង្កត់លើប្រទេសភូមាដើម្បីឲ្យអង្គសាន់សុជានឹងបានរួចខ្លួនអង្គសាន់សុជាគាត់សើចណាគាត់ញញឹមណាគាត់ថាអរគុណណាស់ excellency I thank you very much your excellency but if the sanction just for the purpose of my liberation or the purpose of my political group liberation and the impact of the sanctions cause suffering and hardship on the Burmese people your excellency please tell your country not to do that សម្តីអង្គសាន់ស៊ូជីនិយាយអញ្ចឹងប្រាប់គេមិនភ្លើដល់ប្រាប់ពួកបរទេសឲ្យមកដាក់សម្ពាធលើប្រទេសជាតិឯងទេអញ្ចឹងកសលឯងកុំភ្លើជាមួយនិយាយកន្លែងហ្នឹងឯងក្តៅហ្មងឯងឆ្ងល់ដល់អាយុ64ឆ្នាំហើយនៅអត់យល់សម្លាញ់ឯងនិយាយនឹងធ្វើឲ្យខ្ញុំឆេវហ្មងខ្ញុំឆ្ងល់ខួរសម្លាញ់ឯងខួរសម្លាញ់ឯងហ្នឹងសម្លាញ់ឯងចង់បានត្រីរស់មួយសម្លាញ់ឯងសុកចិត្តឲ្យគេវាយដាច់មងហ៎សម្លាញ់ឯងគ្រាន់តែចង់ឲ្យមានអាកັບឥឡូវហ្នឹងសម្លាញ់ឯងសម្លាញ់ឯងចង់ឲ្យហ៊ុនសែនហ្នឹងដួលតែសម្លាញ់ឯងចង់យកអាសម្ពាធអន្តរជាតិហ្នឹងទៅឲ្យហ៊ុនសែនដួលវាអត់ដួលទេវាទាល់តែសម្លាញ់ឯងច្បាំងដូច្នេះហើយបើគៀបសង្កត់ឥឡូវគៀបសង្កត់ហើយតើឥឡូវមានសម្ពាធហើយតើសម្លាញ់ឯងគិតមើលណាអញ្ចឹងរដ្ឋាភិបាលហ៊ុនសែននឹងដោះដូរនឹងបន្ធូរបន្ថយតែជួងនៅតែជួងអន្ទាក់នៅតែអន្ទាក់ដបងនៅតែដបងសម្លាញ់ឯងអាយុ64ឆ្នាំក៏មានខួរក្បាលសម្លាញ់ឯងវាស់យ៉ាងម៉េចក៏ដឹងដែរថារដ្ឋាភិបាលហ៊ុនសែនរាជការហ៊ុនសែនអំណាចអ្នកបកប្រជាជនអត់ដួលទេកាលណាគេបន្ធូរបន្ថយមកសមរង្ស៊ីចូលវិញចូលវិញអាមួងអញ្ចងអន្ទាក់អាជួងស្អីស្អីអាដបងអីគឺនៅចឹងអស់ហើយបើប៉ុណ្ណឹងហើយសម្លាញ់ឯងមកនិយាយពីបាមីហ៊ុនតារីជីម yielded to liberal and democracy ខ្មោចកាច់អីអា liberal democracy នឹងយកទៅស៊ីបានទេបើប្រជាជនអញ្ចឹងឲ្យដឹងបើមិនសិក្សាអំពីគំនិតរបស់អង្គសានសុជីទេ
សម្លាញ់ឯងនៅតែឆ្កួតជាមួយសំរាំងស៊ីហ្នឹងឬក៏សម្លាញ់ឯងនឹងនៅតែឆ្កួតជាមួយខួរក្បាលខ្លួនឯងហ្នឹងសម្លាញ់ឯងអាយុ64ឆ្នាំហ่ะសម្លាញ់ឯងចង់មើលប្រទេសកម្ពុជាដូចខ្ញុំថ្ងៃនេះខ្ញុំចាក់វីដេអូដែលខ្ញុំឃើញនៅ YouTube រឿងផ្ទះដែលសង់ហ្នឹងគ្មានណាយល់ចិត្តខ្ញុំទេខ្ញុំចង់ឲ្យឃើញថាអាផ្ទះហ្នឹងចិនវាវិនិយោគទេប៉ុន្តែយើងសួរខ្លួនយើងថាតើយើងចង់ច្បាំងគ្នាហើយបាញ់អាផ្ទះហ្នឹងចោលដូចនៅសេរីទេឥឡូវនេះផ្លូវជាតិវាអត់ល្អទេវាមានការខូចខាតប៉ុន្តែវាសង់បានច្រើនហើយផ្លូវលំក៏សង់បានច្រើនអាផ្លូវជនបទក៏សង់បានច្រើនអាផ្ទះអ្នកស្រុកទោះបីថាអ្នកស្រុកមួយចំនួនរងគ្រោះថាអត់មានផ្ទះនៅប៉ុន្តែអ្នកស្រុកមួយចំនួនក៏មានផ្ទះនៅអាគារនៅក្នុងទីក្រុងភ្នំពេញចិនវាបាចលុយមកឥឡូវនឹងសង់ពេញអស់ហើយណាហើយបើវាសង់ពេញអស់ហើយវាសង់អស់ប៉ុណ្ណឹងហើយតើខួរក្បាលយើងជាខ្មែរហ្នឹងគួរណាស់ជឿសំរាំងស៊ីអុចអាលហ្នឹងឲ្យកើតចំនួនហើយនឹងការតោះតែងហ្នឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចឲ្យប្រទេសកម្ពុជាហ្នឹងស៊ីលះហាលហើយនឹងទៅសក់ត្រាំតទៅទៀតឬក៏យើងរកផ្លូវមួយដល់ស្រ័យដើម្បីវាមិនបានពេញចិត្តយើងទេជាមួយរដ្ឋាភិបាលហ៊ុនសែនប៉ុន្តែរកផ្លូវដល់ស្រ័យដើម្បីឲ្យជីវភាពរបស់ប្រជាជនយើងធ្វើដំណើរទៅមុខឯកសារឯងគិតអ្មេចណាបើស្រុកខ្មែរយើងមានប្រេងកាតពេញដៃមានមាសពេញដៃទៅអាចមានមហាអំណាចណាគេមកជួយធ្វើប៉ុន្តែយើងក៏ឃើញឧទាហរណ៍ជាក់ស្ដែងហើយប្រទេសអ៊ីរ៉ាក់ដែលវាមានប្រេងចង្ងប់ក្រោយពីអាមេរិកកាំងលើកតបទៅវាយចាប់សាដាមហ៊ូសេនហើយឃើញអ៊ីរ៉ាក់នឹងលហាមរហូតដល់សប្ដាហ៍ហ្នឹងអញ្ចឹងយើងជាខ្មែរខ្ញុំខ្មែរនៅអាមេរិកសម្លាញ់កសលឯងនៅអាមេរិកណាហើយមិនក៏មិនភ្ញាក់ខ្លួនដឹងចង់ឲ្យប្រទេសខ្មែររវាងអាមេរិកកាំងទៅតម្លាក់បេសាញ់ក្នុងដើលើស្រុកខ្មែរតម្លាក់ក៏បាយលើស្រុកខ្មែរហើយនឹងរវាងចិនដែលវាជះលុយមកសាងសង់នៅស្រុកខ្មែរកសលឯងគិតថាកសលឯងបំផ្លាញហ៊ុនសែនហើយបំផ្លាញចិនចេញអត់គិតថាខ្មែរនឹងមកទេហ៎ណាកសលកុំយកអារឿងមករៀលមករៀលមិនសែនៗនឹងចូលមកនិយាយប្រើខួរក្បាលគិតឲ្យចំបញ្ហាណាបើសម្លាញ់ឯងចង់និយាយសម្លាញ់ឯងតែនិយាយរឿងប្រវត្តិសាស្ត្រណារឿងភូមិមេស្មារតីខ្ញុំមិនដឹងណាហ្នឹងអញ្ចឹងយកចាំតិចអូ the giant is no cut no cut yeah we don't have it ពេលខ្ញុំធ្វើ live show ខ្ញុំចង់ឲ្យបងប្អូនជនរួមជាតិគិតអំពីខ្មែរមិនមែនគិតអំពីក្រុមនេះក្រុមនោះទេដែលខ្ញុំម៉ាក់គេសំរងស៊ី